ខ្ញុំនៅឯណាហ្នឹងបងចាំចង់ធ្វើអីហ្នឹងនេះជាលើកចុងក្រោយហើយកងព្រមស្រឡាញ់បងអត់កងមិនបានទេបងលេងកងតលតែកងព្រមស្រឡាញ់បងបងចាំបងប្រែហើយបងមិនដូចពីមុនទេបងប្រែខ្លាំងណាស់បងប្រែកងគួរតែដឹងថាបងប្រែក៏ព្រោះតែណាបងសួរកងម្ដងទៀតកងព្រមឬក៏មិនព្រមបងចាំតើបីជាបងធ្វើអីដាក់ខ្ញុំឬក៏សម្លាប់ខ្ញុំក៏ខ្ញុំមិនបដូរចិត្តដែរបងធ្វើបែបនេះក៏គ្មានលទ្ធផលល្អអីដែរបងចាំបងដោះលែងខ្ញុំទៅណាបងណាបងដោះលែងខ្ញុំទៅដើម្បីខ្ញុំបានតែមើលពុកព្រោះពេលនេះពុកក
ន់ណាបងបងចាន់បងត្រូវការអូនហើយនឹងបងអឺមើលមិនស្ដាប់បងមិនស្ដាប់ហេតុផលអ្វីចឹងអូបងដឹងតែមួយយ៉ាងគឺបងស្រឡាញ់កងហើយលើកនេះបងលែងត្រូវការក្តីស្រឡាញ់ឲ្យស្ម័គ្រចិត្តពីកងទៀតហើយធ្វើយ៉ាងណាក៏ដោយបងនឹងមកខំកងឲ្យស្រឡាញ់បងទោះទៅបានកងអីលេខខ្ញុំតែបងចាន់លេខខ្ញុំតែធ្វើជាប្រពន្ធបងទៅកងណាកងប្រពន្ធបងណាកងបងចាន់កងបងចាន់បងចាន់ធ្វើអីនឹងបងចាន់កុំធ្វើអីខ្ញុំណាខ្ញុំសុំបងកុំធ្វើបាបខ្ញុំនាងមិនចាំបាច់សុំអបអរយើងទេយើងកំពុងតែក្រពុលមុខបងកងមិនព្រមស្រឡាញ់បងអញ្ចឹងមានតែបងយកខ្លួនកងអញ្ចឹងហើយបងចាន់កុំធ្វើអញ្ចឹងជួយផងឡើងបងចាន់កុំធ្វើបាបខ្ញុំអី
ឡើងខ្ញុំតើឡើងខ្ញុំអត់ទេបងចាន់ហេតុអីក៏បងធ្វើបែបនេះដាក់ខ្ញុំបងអាក្រក់ណាស់ខ្ញុំមិននឹកស្មានទេថាបងមានចិត្តសាហាវបែបនេះដែលយើងខ្លាចជាសាហាវបែបនេះក៏ព្រោះតែឪនាងផងដែរអីយើងសោតជាពិសេសអាភពយើងស្អប់ភៀកដល់ចឹងគឺមានអ្នកណាគេធ្វើអីបងទេគឺបងខ្លួនឯងនឹងដែលមានចិត្តចំណែនហើយស្អប់បងភពនោះអូកុំហៅអាភពថាបងយើងស្អប់វាណាស់ឥឡូវយើងស្អប់នាងផងដែរព្រោះនាងនៅតែស្រឡាញ់អាភពមែនខ្ញុំស្រឡាញ់បងភពតបីជាបងភពគាត់មិនស្រឡាញ់ខ្ញុំវិញក៏ដោយប៉ុន្តែខ្ញុំមិនដែលមានចិត្តព្យាបាទបងភពអ្នកសោតនោះទេប៉ុន្តែបងវិញអ្វីដែលបងធ្វើដាក់ខ្ញុំនៅពេលនេះបងមិនមែនជាមនុស្សទេពេលនេះទៅហើយដែលនាងខ្លាចទៅជាមនុស្សរបស់យើងនាងនៅតែកាន់ជាអភពទៀតនាងដឹងទេដែលឪរបស់នាងបានឲ្យក្រុមខោទៅអាភពគាត់ស្អប់យើងណាស់ស្រឡាញ់តែអាភពអាភពបំផ្លាញយើងគ្រប់យ៉ាងក្រុមខោក៏វាយកនាងក៏ត្រូវស្រឡាញ់វាហើយនាងសោតក៏ត្រូវវាស្រឡាញ់ទៀតអើយយើងខឹងវាណាស់យើងតាមចង់គំនុំអាភពរហូតដល់ថ្ងៃស្លាប់ហើយយើងនឹងបំផ្លាញមនុស្សដែលវាស្រឡាញ់ម្ដងម្នាក់ម្ដងម្នាក់ជាពិសេសយើងនឹងសម្លាប់នាងសម្លាប់អាភពនឹងសម្លាប់ឪនាងបងចាំខ្ញុំសុំបងយើងនឹងសម្លាប់នាងធ្វើអីណាយើងនឹងសម្លាប់នាងជួយខ្ញុំផង
ជួយខ្ញុំផดูฉันเอ่ยเรียกตัวเลิมไม่เคลียร์แสนร้องเงียบเบ่งดองควางเคลียร์กำเปรียอ้ายตาวันนั่งกุ้งเจรคันใจร้อนเนียงสนาตรูชีพสาตรีโปรดริมราเตียงจันอาลัยดูจันเอ้ยกำปองตุนสาวกันพยายามจะปนำตามเวหาประธานนั้นทลายรอยช้ำก่อนเนื้อตายจำสันนี้